បាទសួស្តីឥឡូវយើងមកបន្តទៅលើមក community cetone ហើយនឹង aldehyde ហើយយើងមកមើលទៅលើ boiling point របស់វាបាទអញ្ចឹងយើងមើលថាបើយើងធៀបជាមួយនឹងជាមួយនឹងពួក alkan ធម្មតាយើងឃើញថា alkan ឧទាហរណ៍ពួក butan butan គឺមាន boiling point 0 អង្សាសេហើយជាមួយនឹង ether ether វាមានលក្ខណៈពិសេសរបស់វាគឺវាមានអុកស៊ីសែនបាទសម្ព័ន្ធអុកស៊ីសែនហើយជាមួយនឹង alkyl សង្ខាក៏បោនសង្ខាបើជាមួយនឹង ether គឺ boiling point វាប្រហែលជា8បាទមានប្រហែលទេគឺ boiling point វា8អង្សាសេចំពោះចំពោះពពួកសេតូនហើយនឹង aldehyde បាទពពួកសេតូននិង aldehyde យើងឃើញថា aldehyde បើសិនជាខ្សែកាបូនវារៀងវែងជាងបាទដូច្នេះ boiling point វាត្រឹម49អង្សាសេហើយបើសេតូនវិញកាបូនវា3ដែរគឺមាន boiling point របស់វាគឺ56អង្សាសេបាទអានេះដោយសារតែលក្ខណៈប៉ូលីបាទលក្ខណៈប៉ូលីរបស់សម្ព័ន្ធកាបូនីលកន្លែងនេះបាទដែលធ្វើឲ្យ molecule នឹងមាន boiling point ខ្ពស់បាទបើយើងប្រៀបធៀបទៅនឹងពពុះអាកុលឃើញថាអាកុល97អង្សាសេបាទប្រូប៉ាណុលគឺ97អង្សាសេទៅពុះបាទនេះក៏ដោយសារតែអាកុលវាមានអាតូមអុកស៊ីសែនកន្លែងនេះដែលអាចចងសម្ព័ន្ធយើងហៅថាចងសម្ព័ន្ធអ៊ីដ្រូសែនបាទពីព្រោះបើសិនវាមានអាកុលមួយផ្សេងទៀតនៅកន្លែងនេះ OH នៅកន្លែងនេះវានឹងបាទ OO នៅកន្លែងនេះនឹងបង្កើតសម្ព័ន្ធអ៊ីដ្រូសែនបាទជាមួយ OH ហើយ O ជាមួយ AA ជាមួយ O បាទនឹងបង្កើតសម្ព័ន្ធអ៊ីដ្រូសែនដែលធ្វើឲ្យ boiling point របស់វាបាទខ្ពស់បាទប៉ុន្តែចំពោះកាបូនីលវាអត់មានអ៊ីដ្រូសែនដូច្នេះវាមិនបាទមិនបានបង្កើតសម្ព័ន្ធអ៊ីដ្រូសែនទេអញ្ចឹងភាពប៉ូលីរបស់វាគឺដើរតួសំខាន់នៅក្នុងជួយឲ្យ molecule នឹងមាន boiling point ខ្ពស់បាទអញ្ចឹងមានន័យថាកាន់តែប៉ូលីកាន់តែបាទកាន់តែមាន boiling point ខ្ពស់បាទអូខេបើយើងមកទៅមើល solubility មើលទៅលើលក្ខណៈរលាយរបស់អាសេតូនហើយនឹងអាលីតឃើញថាវាមានលក្ខណៈរលាយខ្ពស់ជាមួយនឹងអាកុលឬក៏ទឹកបាទដោយសារតែវាអាចបង្កើតសម្ព័ន្ធអ៊ីដ្រូសែនកន្លែងនេះដោយសារតែកាបូនីលដែលមានអាតូម O នេះបាទមានអេឡិចត្រុងបាទមានអេឡិចត្រុងសេរីនៅក្នុងការចងសម្ព័ន្ធអ៊ីដ្រូសែនជាមួយនឹងធាតុរំលាយដែលមានអ៊ីដ្រូសែនដូចជាអាកុលហើយនឹងទឹកជាដើមបាទបាទដូច្នេះកន្លែងនេះគឺលូនភីរបស់វាគឺនឹងឲ្យអេឡិចត្រុងទៅឲ្យអ៊ីដ្រូសែនដែលរបស់ធាតុរំលាយគឺបង្កើតបានជាសម្ព័ន្ធអ៊ីដ្រូសែនដូច្នេះអាលីតហើយនឹងសេតូននឹងគឺគេថា mixable គឺរលាយយ៉ាងល្អចូលទៅក្នុងបាទទៅក្នុងទឹកឬក៏នឹងអាកុលបាទយើងមើល formaldehyde បាទ formaldehyde លក្ខណៈពិសេសរបស់វាគឺវាអាចនៅជារាងមួយគេហៅថាត្រៃអូក្សានឬក៏ត្រីអូក្សាននេះដែលមាន boiling point 67អង្សាសេនេះគឺគេហៅថា trimethylformaldehyde បាទមានន័យថាមាន molecule aldehyde នេះចំនួនបាទចំនួន2ហើយសំទុះចំនួន3ត្រា trai នឹងគឺ3បាទបើសិនជាយើងដុតកម្ដៅទៅយើងនឹងទទួលបាន formaldehyde ឬក៏ aldehyde នឹងឯងបាទ
ដែលមាន boiling point ធ្លាក់ចុះមកវិញគឺមកត្រឹម21បាទគឺអញ្ចឹង formaldehyde គឺគឺជាឧស្ម័ននៅពេលនេះបាទនៅពេលដែលយើងលាយ formaldehyde ចូលទៅក្នុងទឹកបាទយើងនឹងទទួលបាន formalin ដែលយើងប្រើសម្រាប់រក្សាសាច់ឲ្យនៅស្រស់ឬក៏ប៉ុន្តែ formalin ពុលមានធ្វើឲ្យប៉ះពាល់ដល់សុខភាពបើយើងប្រើលើកចំនួនកម្រិតបាទដូចគ្នាដែរតម្រងមួយទៀតរបស់វាមានគឺគេហៅថាតម្រង polymer បាទ polymer របស់ formaldehyde នេះគឺឈ្មោះថា paraformaldehyde មានថាមានកាបូន4បាទមាន aldehyde 4បាទអូខេអញ្ចឹងចំពោះ formalin វិញគឺយើងប្រើ 40% វាមាន 40% នៅក្នុង solution ទឹកបាទនៅក្នុងនោះគឺមានទឹកជា solution បាទអញ្ចឹងមាន 40% គឺឈ្មោះ formalin បាទអូខេយើងមើលបន្តទៀតទៅមើលគេហៅថា industrials important មានន័យថាលក្ខណៈដែល molecule នេះសំខាន់នៅក្នុងការប្រើនៅក្នុងឧស្សាហកម្មយើងឃើញថាសេតូនហើយនិងមេទីលអេទីកេតូននេះបាទគឺសំខាន់សម្រាប់ការធ្វើជាសារធាតុរំលាយនៅក្នុងឧស្សាហកម្មបាទយើងប្រើវាសម្រាប់រំលាយហើយ formaldehyde គឺប្រើនៅក្នុងផលិតកម្ម polymer ដូចជាផលិត balketic balketic នេះគឺជា brand មួយដែលផលិតប្រភេទ plastic ប្រភេទកៅស៊ូយឺតយឺតណាបាទហើយនឹងពួកផលិតផល polymer ផ្សេងផ្សេងទៀតហើយក៏ភាគច្រើនក៏មាននៅក្នុង flavoring បាទនៅក្នុងចំពោះចំណីអាហារ additive of for food មានថាតទៅទៅនឹងការដាក់បង្កើនរសជាតិបាទ flavoring នេះធ្វើឲ្យមានក្លិនដែលមានទាំងក្លិនមានទាំងរសជាតិបាទឥឡូវយើងមកមើល compound មួយចំនួនដូចជា compound នឹងគឺ butyraldehyde បាទ butyraldehyde នឹងជាភាសាអង់គ្លេសបើសិនជាភាសាខ្មែរយើងហៅថា butylaldehyde butyraldehyde គឺមានក្លិនគេហៅ buttery មានក្លិនដូចប៊ើបាទអញ្ចឹងគេប្រើវានៅក្នុង margarine ឬក៏នៅក្នុងចំណីអាហារផ្សេងទៀតណាអញ្ចឹង margarine យើងក្លិនហាត់ក្លិននឹងគឺក្លិន butyraldehyde បាទពីពោះ vanillin បាទ vanillin គឺប្រើសម្រាប់ផលិត vanilla នឹងឯងបាទក្លិន vanilla ដាក់នៅក្នុងចំណីអាហារឬនៅក្នុងទឹកអប់អីហ្នឹងបាទអាសេតូហ្វេណុលគឺមានក្លិនគេហៅថាក្លិន pistachio ខ្ញុំអត់ដឹងថាក្លិនហ្នឹងមិនខ្មាច់ទេប៉ុន្តែគេដាក់នៅក្នុងការ៉េមបាទពពួក Trans-cinnamaldehyde បាទ Trans-cinnamaldehyde នឹងគឺមានក្លិនជា cinnamon ខ្ញុំមិនប្រកាសថាក្លិនមិនដែរខ្ញុំមិនដែរធ្លាប់បានហិតមិនដឹងថាក្លិននេះជាក្លិនអីណាបាទដឹងថាមានឈ្មោះ cinnamon យើងអាចឆែកនៅក្នុង Google ទៀតបើយើងចង់ដឹងបាទអញ្ចឹងគេប្រើនៅក្នុងចំណីអាហារនៅក្នុងថ្នាំក៏មានដែរហើយនៅក្នុងពិសេសនៅក្នុង candy នៅក្នុងស្ករគ្រាប់ចំពោះCampor នឹងគឺជាមានក្លិនមួយឈ្មោះថា Campor Resis បាទក្លិននឹងគេថាក្លិនដូចប្រេងកាឡាប្រហែលណាបាទប៉ុន្តែខ្ញុំអត់ដឹងថាពិតប្រកបឬក៏អត់ទេណាបាទអញ្ចឹងគេប្រើនៅក្នុងliniment ជាប្រភេទដូចប្រេងកាឡាសម្រាប់យើងរឹតសាច់ដុំពេលយើងឈឺសាច់ដុំអីហ្នឹងហើយនឹង inhalant បាទតើតោងទៅនឹងដូចប្រេងខ្យល់វិញអីសម្រាប់យើងហាត់អីចឹងណាបាទមូលេគុលមួយនេះឈ្មោះថាpyridrine បាទ pyridrine ហ្នឹងគឺមានគេថា flavoral ប្រភេទដូចក្លិនផ្កាណាក្លិនផ្កាគេប្រើនៅក្នុង plant insecticide ដូច
ដោយឆ្នាំរ៉េតបាញ់មូសយើងនឹងប្រហែលជាមានហើយប្រហែលអាចមានណាបាទពីរីពីរីពីរីត្រិនហើយនឹងខាវ៉ុនបាទខាវ៉ុនមានក្លិន2ដោយសារអ៊ីសូមៀររបស់វាគឺមាន2អ៊ីសូមៀរបូកអ៊ីសូមៀរដកហ្នឹងបាទហើយក្លិនដកមានក្លិនផ្សេងគឺស្ប៉ាមីនក្លិនស្ប៉ាមីនខ្ញុំមិនច្បាស់ថាជាក្លិនអីទេបាទហើយនឹងក្លិនការ៉ាវ៉េស៊ីតអានឹងដូចប្រភេទក្លិនការ៉ុតណាបាទអានឹងគេប្រើនៅក្នុង candy ក៏បានប្រើនៅក្នុងពួកថូផាសបាទនៅក្នុងឆ្នាំដល់ថ្មីយើងបាទហើយមួយទៀតឈ្មោះថា mascon mascon គឺមានក្លិន musky បាទ musky aroma ប្រភេទក្លិនឈួលគឺយើងប្រើនៅក្នុងទឹកអបអូខេហើយពីយើងបន្តមើលទៅក្លិនការផលិតឬក៏ការប្រតិកម្មដែលសម្យោបង្កើតបានដូចជាសេតូននិងអាលីតនេះយើងឃើញថាមានប្រតិកម្មមួយយើងឈ្មោះថារីអាទីបគ្រីញ៉ាបាទរីអាទីបគ្រីញ៉ានេះគឺជាប្រតិកម្មមួយដែលប្រើរីអាទីបគ្រីញ៉ាដែលមានអាល់គីលបូកជាមួយនឹងពពួកលោហៈដូចជាម៉ាងនីសូមហើយនឹងពពួកអាឡូសែនដែលយើងតាំងដោយអក្សរ X នេះបាទអក្សរ X រីអាទីបគ្រីញ៉ានេះនៅពេលដែលយើងវាអាចធ្វើវាធ្វើគេហៅថាធ្វើប្រតិកម្មជាមួយនឹងអាលីអ៊ីទៅយើងនឹងទទួលបាននៅក្នុងលក្ខណៈអាស៊ីតបាទលក្ខណៈអាស៊ីតយើងនឹងទទួលបានអាកុលដែលជាអាកុលថ្នាក់2កាលណាវាជាអាកុលថ្នាក់2អញ្ចឹងមានន័យថានៅពេលដែលវារងអុកស៊ីតកម្មបន្តទៀតបាទរងអុកស៊ីតកម្មគឺវាបង្កើនសម្ព័ន្ធពីរជាន់នៅលើនេះដើម្បីបង្កើតជាសម្ព័ន្ធកាបូនីលនេះវានឹងទទួលបានសេតូនបាទបាទអញ្ចឹងត្រូវមានរីអាទីគ្រីញ៉ាតអាលីអ៊ីតបាទអាលីអ៊ីតអាចបង្កើតទៅសេតូនបានដោយប្រើរីអាទីគ្រីញ៉ាតបាទហើយនឹងអុកស៊ីតកម្មបាទមានកពួកក្រូមបាទអូខេបន្តទៀតគឺយើងមើលទៅលើអុកស៊ីតកម្មអុកស៊ីតកម្មអាកុលថ្នាក់1 primary អាកុលបាទទៅលើអាលីអ៊ីតបាទនៅក្នុងនេះបើយើងមានអាកុលថ្នាក់1ពពួរ cyclohexan methanol បាទយើងអាចធ្វើប្រតិកម្មមួយដោយប្រើគេហៅថា swan ឬក៏ប្រើរីអាទីបទាំងនេះបាទគឺមានក្រូមហើយនឹងមាន PCC បាទ PCC គឺ pyridinium chlorochromate អានេះយើងអាចឆែកបានបាទប្រហែលជាតម្រងនឹងបាទប្រហែលជាអាហ្នឹងបាទប៉ុន្តែខ្ញុំបានឆែកមើលសំដោះណាបាទរីអាទីបនេះបាទរីអាទីបស្វាន់នឹងគឺមានថាប្រតិកម្មទៅលើ primary alcohol តែម្ដងហើយបង្កើតទៅជា aldehyde គឺអាចទទួលបាន 90% ចំពោះ cyclohexan methanol ហ្នឹងបាទអញ្ចឹងគេអូគេហៅថា swan oxidation បាទ swan oxidation reactive ខាងលើនេះបាទអូខេប្រតិកម្មមួយទៀតយើងអាចបង្កើតសេតូនឬក៏ aldehyde បានប្រតាមប្រតិកម្មគេថា ozonolysis alkene បាទគឺយើងធ្វើ ozone កម្មជាមួយនឹងពពួក alkene បាទសម្ព័ន្ធពីរជាន់បាទគឺវាមានអូហ្សូនយើងមានអូហ្សូនហើយនឹងយើងមានរីអាទីបដែរកាតាលីកូឬក៏មិនមែនកាតាលីកូព្រោះវាកើតបានប្រតិកម្មជាងវាជារីអាទីបបាទអូខេអញ្ចឹងមានន័យថាវានឹងផ្ដាច់សម្ព័ន្ធពីរជាន់កន្លែងនេះហើយវាផ្ដាច់ហើយវាបូកអុកស៊ីសែនទៅលើកាបូនមួយមួយបើសិនជាកាបូននេះវាមានអ៊ីដ្រូសែនចាបាទគឺមានអ៊ីដ្រូសែនអញ្ចឹងនៅពេលដែលផលិតផលទទួលបានយើងទទួលបានបាទអាលីអ៊ីតហើយបើសិនជានៅខាងនេះបើសិនជាក្រុមជួសវាមានទៅលើទាំងពីរអញ្ចឹងបាទក្រុមជួសមានលើទាំងពីរអញ្ចឹងយើងទទួលបានសេតូនបាទទទួលបានសេតូនអានេះអូសូឡៃស៊ីសស្រួលទេបាទ
ហើយប្រតិកម្មមួយទៀតដែលយើងគួរដឹងដែរគឺប្រតិកម្ម Friedel Graf បាទប្រតិកម្ម Friedel Graf នេះគឺជាប្រតិកម្មបោបាទដោយបោទៅលើវងអារ៉ូម៉ាទិកបាទក្នុងនោះគឺយើងមានភាគភាគច្រើនគឺយើងប្រើ alkyl chloride សំទោស alkyl chloride acyl halide នេះបាទគឺពពុះ halogen កន្លែងនេះជាមួយនឹងសម្ព័ន្ធកាបូនីលបាទប្រតិកម្មជួសទៅលើបាទប្រតិកម្មជួសទៅលើបាទទៅលើវងអារ៉ូម៉ាទិកនោះក្រុមអ៊ីដែលយើងនៅកន្លែងនេះយើងមានដឹងថាខ្សែប្រមាណទេប៉ុន្តែក្រុមអ៊ីនឹងគឺមានខ្សែកាបូនបាទខ្សែកាបូននឹងរីលីសចេញបាទរីលីសចេញហើយយើងនឹងអាចភ្ជាប់ទៅនឹងសំទោសคลอនឹងនឹង living group ហើយយើងនឹងអាចភ្ជាប់បានអេតេនេះបាទសំទោសសេតូនបាទយើងទទួលបានសេតូនបាទនឹងសេតូនដែលភ្ជាប់ជាមួយនឹងវងអារ៉ូម៉ាទិកនេះហើយលក្ខខណ្ឌដែលវាបោកចូលទៅបាទវាមកភ្ជាប់ជាមួយនឹងអារ៉ូម៉ាទិកវាទៅលើទីតាំងអូតូមេតាប៉ារ៉ាហ្នឹងបាទគឺវាអាស្រ័យទៅលើគេហៅថា G1 គឺជាអាចជា introsen ឬគេហៅថា activating group បាទឬក៏ពួក allosen activating group វានឹងអាចធ្វើឲ្យមានប្រតិកម្មទៅលើក្រុមជួសវាអាចជួសទៅលើប៉ារ៉ាបាទជួសទៅលើទីតាំងប៉ារ៉ាជួសទៅលើទីតាំងអូតូបាទពួកវាមានទីតាំង3អូតូមេតាបាទមេតាហើយនឹងប៉ារ៉ាបាទគឺវាអាចសំខាន់ទៅលើក្រុម G អានឹងយើងអាចតទៅយើងនឹងរៀនបន្ថែមទៅលើប្រតិកម្ម Friedel Graf បន្តទៀតបាទឬក៏បើសិនជាយើងមានអាស៊ីលក្លូរូអញ្ចឹងបាទយើងប្រតិកម្មជាមួយនឹងអារ៉ូម៉ាទិកអញ្ចឹងមកទៅអារ៉ូម៉ាទិកអាចមានខ្សែមានក្រុមជួសអញ្ចឹងទៅយើងទទួលបានបាទទទួលបានសេតូនមួយនឹងបាទនេះគឺជាប្រតិកម្មមួយជាមួយនឹងអាស៊ីលហាឡាយដែលបូកជាមួយនឹងពពួរវងអារ៉ូម៉ាទិកបាទដើម្បីបង្កើតបានទៅជាសេតូនបាទបង្កើតបានទៅជាសម្ព័ន្ធសេតូនមកក្រុមបង្កមទីសេតូនអានេះគឺចំមួយទៀតនេះគឺគេហៅថាប្រតិកម្ម hydration alkali បាទ hydration alkali នេះគឺជាប្រតិកម្មប្រតិកម្មបូកទឹកបាទ hydration នេះប្រតិកម្មបូកទឹកទៅលើសម្ព័ន្ធ alcin បាទសម្ព័ន្ធ3ជាន់យើងមាន alcin យ៉ាងម៉េចបាទតោះមកយើងធ្វើយើងដាក់រីអាទីបនឹងគឺមានបារតយើងមានអាស៊ីតយើងមានទឹកនោះយើងនឹងទទួលបានប្រភេទអ៊ីណុលប្រភេទអ៊ីណុលនឹងដោយសារវាមានសម្ព័ន្ធអាស៊ីនសម្ព័ន្ធអាល់គីនឬក៏យើងហៅថាអាល់សែនសម្ព័ន្ធពីរជាន់ជាមួយនឹងបង្គំមេទីអាកុលដូច្នេះឈ្មោះវាអានថាអ៊ីណុលបាទអ៊ីណុលនឹងគឺជា intermediate ដែលយើងអាចញែកបានទេប៉ុន្តែនៅពេលនៅក្នុងលក្ខខណ្ឌអាស៊ីតវានឹងទទួលវានឹងធ្វើប្រតិកម្មសំបញ្ជាក់បន្តិចអ៊ីណុលកន្លែងនេះគឺជាប្រតិកម្មបូកម៉ាកូនីកោបាទបូកម៉ាកូនីកោគឺបូកក្រុមអ៊ីដ្រូស៊ីលទៅលើកាបូនដែលមានក្រុមជួសច្រើនបាទកាបូនដែលមានក្រុមជួសច្រើនបាទហើយនៅក្នុងលក្ខខណ្ឌអាស៊ីតយើងនឹងទទួលបានបាទប្រតិកម្មទទួលបានអុកស៊ីតកម្មដោយអាស៊ីតយើងនឹងទទួលបានសេតូនបាទសេតូនដែលសេតូនដោយសារតែក្រុមជួសវាស្ថិតនៅលើជាក្រុមជាប្រតិកម្មជាការជួសម៉ាកូនីកោដូច្នេះហើយទៅបានជាយើងនឹងទទួលបានអាកុលថ្នាក់បាទអាកុលថ្នាក់2កាលណាយើងបានអាកុលថ្នាក់2នោះយើងទទួលបានសេតូនបាទ
អូខេបាទឧទាហរណ៍ដូចយើងមានអេទីលអេដីនីលសៃក្លូហិកសានបាទអេដីនីលសៃក្លូហិកសានហ្នឹងយើងនឹងទទួលបានអ៊ីណុលហ្នឹងអ៊ីណុលហ្នឹងកាបូនថ្នាក់2សំទោសអាកុលថ្នាក់2តមកទៀតវានឹងរងអុកស៊ីតកម្មយើងនឹងទទួលបានអាសេតូនបាទអូខេយើងចូលមួយទៀតចុះបាទយើងនឹងចូលទៅលើមួយទៀតចុះគឺ hydroboration oxidation alkyne បាទអានេះគឺគេហៅថាប្រតិកម្មទៅទៅនឹងបងកម្មជាមួយនឹងអុកស៊ីតកម្មបាទប្រតិកម្មបងកម្មគឺយើងមានបាទមានរាគទីបនឹងបាទហើយយើងមានអាស៊ីនយើងបាទកាបូនសម្ព័ន្ធ3ជាន់ហើយដូចគ្នាទៅនឹងខុសគ្នាត្រង់ macronucleus គឺអានេះគឺ anti macronucleus គឺមានន័យថាប្រតិកម្មរបស់វាគឺបូកទៅលើក្រុមកាបូនដែលជួសមានទៅលើកាបូនដែលមានក្រុមជួសតិចមានន័យថាក្រុមជួសមានអ៊ីដ្រូសែនបាទហើយមានន័យថាវានៅពេលដែលវាជួសចំពោះប្រតិកម្មមកកូនីកលគឺវាអាចអ៊ីដ្រូសែននឹងឬក៏អ៊ីដ្រូស៊ីលនឹងគឺវានឹងមកជួសនៅកន្លែងនេះបាទជួសនៅកន្លែងនេះប៉ុន្តែនេះអត់មែនទេគឺវាបញ្ច្រាស់គឺគេហៅថា anti macronucleus បាទអញ្ចឹងកាលណាវាជួសអញ្ចឹងគឺមានន័យថាអ៊ីដ្រូស៊ីលនឹងគឺនៅខាងកាបូនដែលមានខ្សែមានក្រុមជួសតិចបាទក្រុមជួសរបស់វាគឺមានត្រឹមអ៊ីដ្រូសែនយើងអត់រាប់គុំជួសទេបាទអ៊ីដ្រូសែនយើងរាប់អ៊ីយើងវាមានតែអ៊ីដ្រូសែនទេដូច្នេះកាលណាវានៅខាងចុងខ្សែអញ្ចឹងនៅពេលដែលវារងអុកស៊ីតកម្មរងអុកស៊ីតកម្មទៅនៅក្នុងលក្ខណ្ឌបាសយើងនឹងទទួលបានអាលីតមិនមែនទទួលបានសេតូនវិញទេបាទឧទាហរណ៍ដូចជាបាទអេដេនីសៃក្លូហិកសានមិញហ្នឹងបាទយើងប្រើរាគទីបថ្មីបាទដោយនៅក្នុងវត្តមាននេះគឺវត្តមានទឹកអុកស៊ីសែនណេបាទឬក៏ពីអុកស៊ីតបាទនៅក្នុងវត្តមានពីអុកស៊ីតហ្នឹងគឺយើងនឹងទទួលបានផលិតផលដែលជា anti macronucleus ឬក៏ enol ហ្នឹងតបមកទៀតរងអុកស៊ីតកម្មបន្តដើម្បីនឹងទទួលបានជា aldehyde អានេះបើសិនយើងចង់ផលិត aldehyde យើងត្រូវប្រើប្រតិកម្ម hydroboration oxidation ហើយបើយើងចង់បានសេតូនយើងត្រូវប្រើ hydration បាទផលិតកម្ម hydrate កម្មតាមដោយប្រើរាគទីបហ្នឹងបាទโอเคអញ្ចឹងមេរៀននេះគឺយើងសូមបញ្ចប់ទៅនេះចុះយើងចាំបន្ត